តបានទេថាម៉េចស្អីតែផ្ទះគ្នាខ្ញុំទៅឡើងទៅភ្នំប្រលេខមួយប្រលេខមួយបាទបាទបាទអូខេបងណាយយកប្រូយកយកយកប្រូខ្ញុំបាញ់បត់មួយសិនចុយយកមកណាយប្រលេខទីមួយអូយមួយបែបបីទៀតអើយนูมนึกมนึกมนึกตบมาไอ้มากะโนบ้องบอดไปบางบ้างเลยเราสุบยุดเรื่องมอมไอ้สะสอกมันปิดงบน็อกไอ้มาช่วยเบรมีนี่เก้เบรอานนึ่งแล้วตักกูดได้มากันได้วิ่งต้องบังใส่บานเลยบังบังบานมาร้อยทอดพีวิ่งเหมือนวิ่งเหมือนชราวิ่งเหมือนใส่ตัวเก้ดาวเยอะเลยสักชิวไปดูតែដល់ខាងគេដាក់ឲ្យយើងឲ្យយើងបាញ់បានអីបាញ់បានអីគេដាក់ឲ្យយើងទៅមើលទៅអូភីម៉ានអីម៉ានគេដាក់ឲ្យយើងទាំងអស់ហ្នឹងគុណ4ហ្នឹង300ម៉ាច់ឃើញទៅគឺដល់ boot cap មកហើយហើយវា1ឯណាយិនហោះអាអាឆ្នៃអាឆ្នៃបានអីមានអីណាំងណាអានេះអាហ្នឹងយូរហ្នឹងអាហ្នឹងអាហ្នឹង even មុនបានតែបានចឹងប្រយដូចថាធ្វើទៅថាដាច់ទៅវាចូល even ក្រោយចឹងប្រយដាច់ even មុនក៏បានតែបានអត់អីទេមានគេបាញ់នេត្រប់ប្រូអូនោះឃើញមិនឆ្ងាយតាប្រូនៅខាងនេះនៅមុខខ្ញុំហ៎មិនឆ្ងាយក៏មិនជិតណោះមកនៅយើងខោះមកអូបាញ់ឡើង2ប្រូមួយមួយទៅមកលេងបខំទៅទៅនៅខាងនឹងទៅមិនឃើញក្របទៀតបាញ់នោះអ
ទៅពីក្រោយយើងខ្លាចមុខខ្លាចខ្លាចជំហៀងនេះចាប់ប្របបែកអូឡងទឹកមកមកបែកទៅមកយ៉ាងទៅឡាក់ទៅវិញវិញបានដល់ជួយទៅងប់ឲ្យឆ្លាស់ទៅងប់ងប់ឲ្យឆ្លាស់ទៅណោថានៅនៅក្បែរមកមិនងប់ឆ្លាស់ទៅលេងចេះស្ដាប់បាទរត់ទៅទៅអីទៅឯងនោះបាញ់នេះត្រមម៉ែប៊ូតខេបណានៅភ្នំណាភ្នំមុខបងភ្នំមុខអត់មានណាគេហត់មកពីក្រោយអីមួយត្រប់អានោះឲ្យត្រប់ខាញ់ខ្លាយបងត្រប់សិនអានោះត្រប់ត្រប់ខាញ់ខ្លាយអូយលោកអើយប្រូរត់ទៅខាងណាវិញប្រូឡងទឹកប្រូឆ្លងទឹកហ៎នេះជីហ្នឹងប្រូជីជីហ្នឹងជីមកជុំនឹងដល់បើកមកឡើងមកទៅមកទៅខាងណាថាគេអឺអូណុកឯណុកអូខេទៅធរទី2អញ្ចឹងនេះវាមានគ្នាបងអូទី3ឯងអូទី3ជីជីហ្នឹងរេមែនទៅលើប្រូនៅលើឯងអូឡានឯងលើប្រូបាច់មួយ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 ទៅឡើងត្រប់មែនប្រូឡើងត្រប់មែនខ្ញុំឡើងថ្មវាថ្មប្រូចាំមកព្រួយមកមែនពីក្រោយវាលេខ4ប្រយ័ត្នជួយកបាយតិចអងប្រូអូគេគប់ស្មោកហ្នឹងអូនោះប្រយ័ត្នដាក់បែកបែកបែកឈាមប្រយ័ត្នមិញបាញ់មិញឃើញឃើញឈាមលោតទៅមិញហ្នឹងអញងាប់ឆ្លាស់ទៅងាប់ឆ្លាស់ទៅងាប់ឆ្លាស់ទៅអុយអត់ណុកទៀតមកក្រុមជួយមកមកគាត់មកស៊ីត្រប់មិញប្រយ័ត្នមើលដាក់មកក្រុមអត់ណុកអូសាមកអូជាងមកโ
ហូចចុះក្រុមបានទេប្រូអើយអ្ហ៎ប្រូស្គប់មើលនៅនៅនេះនៅក្បែរត្រប់គេត្រួតចុះក្រុមឡើងឡើងលុបក្រុមឡើងគេក៏បាយចូលចូលចូលโอเคชุบจำเพลินสโลว์โปรชาวบ้านเกียงเวลโกนเลือกโอ้ยนักกรอมโปรนักกรอมได้จ้ะได้ประดิษฐ์ประดิษฐ์ประดิษฐ์เราเสียมเราเสียมเราเสียมเอ้ยยังพวกช่วยโปรអឺអើយខ្ញុំដឹងមាននៅហ្នឹងឯហ្នឹងតាមទៅបានស៊ីវាទៀតហ្នឹងវិញខ្ញុំដឹងតែខ្ញុំជួយប្រូនឹងឲ្យតន់សិនហ៎បានអោភី50ទៀតអើយខ្ញុំទៅចង់ឯវ៉ាន់សិនប្រូទៅចង់ឯវ៉ាន់ផ្លេតសិនទៅចង់ឯវ៉ាន់ផ្លេតចង់វ៉ាន់ផ្លេតទីទៀតបានហើយលេងមុនទៅបាយ